OK អ្នកគ្នាថ្ងៃហ្នឹងគឺតែខ្ញុំមកធ្វើការចែកអឺកាដូឲ្យ fan ទៀតគ្នាយើងដោយសារ fan សុំអញ្ចឹងណា OK អត់អីឥឡូវធ្វើម៉េចឲ្យយើង idol គេឥឡូវគេសុំកាដូអីហើយគេសុំគឺអត់មានន័យច្រើនទេគឺថាគេសុំកាតាបហើយតែឥឡូវយើងអត់មានន័យត្រូវស្ដាយទេយើងមកធ្វើការទិញកាតាបឲ្យប្រុសម្នាក់នេះភ្លាមភ្លាមហ្មងនិយាយរួមទៅអ្នក fan ខ្ញុំមានអីបាក់ទេឲ្យតែ like share ឲ្យបន្តិចតួចទៅបានហើយហើយអ្នកដែលចង់ចូល team ខ្ញុំក៏ងាយស្រួលដែរគឺថាមួយខែខ្ញុំនឹងចែកម្ដងដែរមិនថាពេជ្រមិនថាអីទេគឺថាដល់ខែដល់បើកពីខ្ញុំតែម្ដងព្រោះខ្ញុំហ្នឹងហើយគឺជាអ្នកដែលចែកគេហើយអ្នកគ្នាមើលវីដេអូហ្នឹងមួយ comment ឬក៏តម្លាក់ ID មកនឹងទទួលបានពេជ្រ free free អីពីខ្ញុំបាទឥឡូវខ្ញុំធ្វើការមកចែកកាដូដល់ fan មួយទៀតហើយនេះក៏តាមនេះ fan ចង់បានកាតាបមួយនេះគឺថាចែកឲ្យហីអត់មានចេះគម្រិះគ្មានចេះអីទេឲ្យតែមានពេជ្របន្តិចបន្តិចបន្តួចអីហ្នឹងគឺដាក់អស់ហើយហើយវីដេអូខ្ញុំមានតែប៉ុណ្ណឹងឯងនេះយើងអើយ bye bye ជួបគ្នាវីដេអូក្រោយបាទ។